អ្នកមីងតែមីងដឹងថាអ្វីគឺជាទឹកដោះរុក្ខជាតិទេទឹកសណ្តែកគឺសម្បូរទៅដោយជាតិប្រូតេអ៊ីននិងគ្មានជាតិខ្លាញ់ហេតុដូច្នេះវាជាទឹកដោះរុក្ខជាតិអញ្ចឹងតែអ្នកមីងដឹងថាអ្វីគឺជាមេទឹកដោះរុក្ខជាតិទេមេទឹកដោះរុក្ខជាតិវាគឺជាម៉ាស៊ីនកិនទឹកសណ្តែកចោលយ៉ាងចំនួនថ្មីម៉ាស៊ីនកិនទឹកសណ្តែកចោលយ៉ាងគឺជាម៉ាស៊ីនកិនទឹកសណ្តែកគ្មានសំណាញ់ម៉ាស៊ីនកិនសណ្តែកម៉ត់ចំណុចទីធំបំផុតនៅក្នុងចំណោម3ប្រភេទគឺកិនចេញបានគុណភាពល្អកិនម៉ត់គ្មានជាតិគ្រើមគ្មានសំណាញ់ទឹកសណ្តែកលំដាប់ទី1ទី2ទី3ម៉ាស៊ីនកិនទឹកសណ្តែកចំនួនថ្មីគឺប្រើប្រាស់បច្ចេកវិទ្យាកិនម៉ត់បំផុតដែលអាចធ្វើឲ្យចេញនៅទឹកសណ្តែកដែលឈ្ងុយឆ្ងាញ់គឺដូចជាចិញ្ចឹមមេទឹកដោះរុក្ខជាតិមួយនៅក្នុងផ្ទះអញ្ចឹងបច្ចេកវិទ្យាផ្លាច់ថ្មីទាំង3របស់ម៉ាស៊ីនកិនទឹកសណ្តែកចោលយ៉ាងគឺការកិនបំបាយល្អិតម៉ត់ការចំអិនវិលជុំវិញរួមទាំងរសាសៃតុនហាភីមធានាថាកិនបានម៉ត់ល្អការចំអិនពេញលិញកិនទឹកសណ្តែកបានយ៉ាងល្អនិងស្រស់ធ្វើឲ្យអ្នកទទួលបានទឹកដោះរុក្ខជាតិដែលមានសារជាតិបំប៉ននិងឈ្ងុយឆ្ងាញ់ខាប់ធម្មជាតិបានយ៉ាងងាយម៉ាស៊ីនកិនទឹកសណ្តែកចំនួនថ្មីជួយយ៉ាងបច្ចេកវិទ្យាទី1រចនាមករូបរាងសមល្មមល្អណាស់នេះគឺជាម៉ាស៊ីនទឹកសណ្តែកធម្មតាហើយនេះគឺជាម៉ាស៊ីនទឹកសណ្តែកជួយយ៉ាងពេលនេះខ្ញុំនឹងដាក់គ្រាប់សណ្តែកសៀង2គ្រាប់ចូលទៅសងខាងចាំមើលចុះម៉ាស៊ីនធ្វើទឹកសណ្តែកចៅយ៉ាងបានផលិតទឹកសណ្តែកពេលដែលម៉ាស៊ីនធម្មតាមិនបានកិនបំបែកតាហេតុអីទៅព្រោះម៉ាស៊ីនធ្វើទឹកសណ្តែកធម្មតាបានប្រើនៅកម្លាំងវិលជុំយ៉ាងលឿនដើម្បីបំបែកគ្រាប់សណ្តែកបែបនេះធ្វើឲ្យគម្លាតនៃការបំបែកឆ្ងាយហើយធ្វើឲ្យកម្លាំងបំបែកថយចុះហើយប្រសិទ្ធភាពទាបរួមទាំងមិនអាចបញ្ចេញជីវជាតិម៉ាស៊ីនកិនទឹកសណ្តែកចៅយ៉ាងបានប្រើប្រាស់នៅចន្លោះតូចបច្ចេកវិទ្យាល្អិតបំផុតធ្វើឲ្យគ្រាប់សណ្តែកនីមួយៗបំបែកបានតូចល្អិនហើយបញ្ចេញជីវជាតិមកក្រៅបានទាំងស្រុងទឹកសណ្តែកកិនបានមកល្អទៅមានជីវជាតិកាន់តែច្រើនទឹកសណ្តែកស្រស់ល្អពីធម្មជាតិធ្វើចេញពីម៉ាស៊ីនកិនទឹកសណ្តែកចូលយ៉ាងសេវាកម្មរបស់ចូលយ៉ាងដឹកជញ្ជូនទូទាំងប្រទេសអាចតាក់ទងពួកយើងបាន24ម៉ោងតាមរយៈលេខទូរស័ព្ទដែលមាននៅលើកញ្ចក់ទូរទស្សន៍លោកអ្នកក៏អាចទិញតាមរយៈគេហទំព័ររបស់យើងខ្ញុំ www.ethimallcambodia.com បានផងដែរ ethimall យល់ចិត្តលោកអ្នកជាងគេ